ចានេះវីដេអូចេញមកយ៉ាងប្លែកខុសពីធម្មតាម្ដងចេញវីដេអូធ្វើម្ហូបតែនេះអត់ទេបងប្អូនចេញវីដេអូកាត់ស្អុយប្តីម្ដងពេលខ្ញុំកាត់វីដេអូគឺខ្ញុំល្អស្អុយប្តីខ្ញុំមែនតើហ្មងលើដៃសាពះហងអីផងពេលហ្នឹងខ្ញុំដាក់កាមេរ៉ាចោលហើយខ្ញុំដាក់ទៅយកថងនេះខ្ញុំមិនដឹងថាគាត់ធ្វើអញ្ចឹងទេទៅពេលខ្ញុំកាត់វីដេអូឃើញខ្ញុំហួសចិត្តអើយហួសចិត្តមែនតើហ្មងហើយមុនកាត់សក់ខ្ញុំសួរគាត់ថាចង់កាត់ម៉ូដអីគាត់ប្រាប់ថាម៉ូដនេះម៉ូដនោះចឹងណាតែជាងកាត់សក់ម្នាក់នេះអត់ខ្វល់ទេកំបងម៉ូដអីកំងទៅកាត់មកចេញម៉ូដអីគឺម៉ូដហ្នឹងហើយគាត់ថាជាម្នាក់នេះលំដាប់ VIP រៀនចេះពី YouTube ហើយនិយាយពីប្តីខ្ញុំគឺថាស្រួលមែនតើហ្មងបងប្អូនហើយប្រពន្ធកាត់ម៉ូដអីគឺយកម៉ូដហ្នឹងហើយខ្ញុំមិនដែររៀនកាត់សក់ពីមុនទេដោយសារតែប្តីប្រាប់ថានៅស្រុកគាត់កាត់សក់ថ្លៃអីថ្លៃចឹងណាពេលខ្ញុំមកពីខ្មែរខ្ញុំទិញម៉ាស៊ីនកាត់សក់ទិញអីហ្នឹងយកមកពីខ្មែរទៅកាត់ឲ្យប្តីហ្មងប្តីប្រាប់ថាកាត់សក់លាបពណ៌សក់ម្ដងអស់ចិត្ត$100ដែរថ្លៃវារៀងថ្លៃដែរបងប្អូនកាត់សក់នៅស្រុកគេចឹងហើយខ្ញុំក៏សុខចិត្តកាត់សក់ឲ្យប្តីខ្លួនឯងទៅពេលខ្លះក៏ស្អាតទៅពេលខ្លះក៏ហត់តែអត់ស្អាតចឹងទៅបងប្អូនដែរតែខ្ញុំហួសចិត្តរឿងប្តីគាត់ថាចែកកាត់អីកាត់ទៅក៏អត់ខ្វល់ទេសំខាន់គាត់មិនអ្នកមើលខ្លួនឯងទេខ្ញុំអ្នកមើលគាត់ពេលលឺប្តីនិយាយចឹងពេលកាត់សក់ឲ្យប្តីម្ដងគឺថាខ្ញុំព្រឹកព្រៀងមែនតើគាត់ថាចង់កាត់សក់ឲ្យប្តីមើលមកស្អាតបាតចឹងណាខ្ញុំដឹងថាខ្ញុំកាត់សក់ស្អាតទេបងប្អូនតែប្តីខ្ញុំគាត់តែសរសើរថាអត់អីទេកាត់ស្អាតអីស្អាតចឹងទៅខ្ញុំថាតែកាត់នៅជាងទៅទុកខ្ញុំតែលាបពណ៌សក់ឲ្យអីឲ្យចឹងគាត់ថាអត់ទេកាត់បានមិនគាត់យកចឹងទៅពេលអស់ប្តីដល់វគ្គកូនម្ដងនិយាយទៅស្អាតអត់ខ្វល់ទេបងប្អូនសុខចិត្តយកលុយហ្នឹងទុកទិញម្ហូបទិញអីញ៉ាំវិញតម្លៃស្រុកគេរៀងថ្លៃដូចស្រុកខ្មែរយើងទេបងប្អូនពេលខ្ញុំកាត់សក់ឲ្យប្តីខ្ញុំហើយលាបពណ៌សក់ហើយនេះហ៎រ៉េតឲ្យខ្ញុំមកលើមកដែរស្នាដៃកាត់សក់ឲ្យប្តីខ្ញុំនេះបងប្អូនតែលើកនេះខ្ញុំកាត់បានស្អាតជាងរាល់ដងបន្ទាប់ពីកាត់សក់ឲ្យប្តីឲ្យកូនហើយគឺដល់វគ្គដែលខ្ញុំរៀបចំផ្ទះម្ដងព្រោះថានេះចិត្តដងឲ្យប៉ុនណូអែលបងប្អូនព្រោះថាដងថ្ងៃហ្នឹងអីចឹងគ្រួសារខាងប្តីខ្ញុំម៉ាក់ក្មេកបងថ្លៃខ្ញុំអីចឹងណាគាត់មកញ៉ាំបាយជុំគ្នានៅនេះហើយថ្ងៃនេះគឺខ្ញុំបានចូលជាក្រានបាយធ្វើម្ហូបឲ្យបងប្អូនគឺថាប្តីគាត់ចូលជាក្រានបាយម្ដងនិយាយមុខម្ហូបឲ្យប្តីខ្ញុំគាត់ធ្វើគឺបែបងាយទេនិយាយទៅថ្ងៃនេះបើខ្ញុំចេញញ៉ាំម្ហូបប្តីខ្ញុំគាត់ធ្វើគឺខ្ញុំអត់សូវពិបាកធ្វើម្ហូបទេតែខ្ញុំអត់សូវចេះញ៉ាំតែចំណែកប្តីខ្ញុំវិញគឺគាត់អាចសម្របសម្រួលតាមខ្ញុំបានម្ហូបអីក៏ដោយឲ្យតែប្រពន្ធធ្វើគឺគាត់អាចញ៉ាំបានទាំងអស់តែពិបាកតែខ្ញុំវិញទេអត់សូវចេះញ៉ាំម្ហូបបរទេសទៅអញ្ចឹងទៅរៀងហត់រឿងធ្វើម្ហូបញ៉ាំខ្លួនឯងតិចហើយចាវីដេអូក៏មានតែប៉ុណ្្នឹងដែរបងប្អូនជម្រាបលាបាយបាយ